ជារបស់ខ្ញុំសូមគោរពដល់នឹងវិជ្ជាសាស្ត្រគ្រូក្នុងនឹងមិត្តភក្តិទាំងអស់បងប្អូនដែលមានវត្តមាននៅទីនេះហើយចំពោះការសិក្សានេះបើសិនជាយើងមានភាពរៀនយើងត្រូវខិតខំប្រឹងប្រែងរៀនសូត្រឲ្យបានច្រើនហើយយើងត្រូវដឹងថាខ្លួនយើងការនៅមុខជំនាញមួយណាចំពោះមុខជំនាញ3ហ្នឹងគឺមានខាងអក្សរសាស្ត្រខ្មែរខាងរូបវិទ្យានិងគណិតវិទ្យាហើយយើងគួរតែដឹងថាយើងពេញចិត្តនៅមុខវិជ្ជាមួយណាយើងនឹងខិតខំមុខវិជ្ជានឹងបន្ថែមហើយចំពោះការខិតខំនោះយើងត្រូវមានកត្តា3ទី1គឺកត្តាខ្លួនយើងផ្ទាល់ទី2គឺកត្តាសាលារៀននិងទី3គឺកត្តាក្រុមគ្រួសារឬអ្នកនៅជុំវិញខ្លួនហើយចំពោះកត្តាខ្លួនឯងផ្ទាល់គឺយើងត្រូវខិតខំស្វែងយល់ពីខ្លួនយើងហើយនឹងយើងត្រូវខិតខំស្វែងជ្រាវនៅអ្វីដែលថ្មីហើយធ្វើឲ្យចំណុចគំនិតរបស់យើងកាន់តែមានការរីកចម្រើនហើយចំពោះកត្តាសាលារៀនគឺយើងនៅសាលាត្រូវខិតខំប្រឹងប្រែងស្ដាប់ការបញ្យល់របស់លោកគ្រូអ្នកគ្រូហើយយកមកធ្វើការគិតពិចារណាហើយនឹងខិតខំប្រឹងប្រែងស្រាវជ្រាវនៅផ្ទះពិហាហើយចំពោះកត្តាគ្រួសារវិញគឺយើងត្រូវរីករាយនៅពេលដែលគាត់អបអរសាទរយើងធ្វើអ្វីដែលយើងល្អហើយយើងត្រូវមានការប្រឹងប្រែងបន្ថែមដើម្បីជំរុញទឹកចិត្តគាត់មានការភាពត្រេកអរនៅក្នុងគ្រួសាររបស់យើងសូមអរគុណនេះបានជាចប់សិក្សាហើយណានិយាយឡើងបោអាគឺចង់និយាយថាអត្ថន័យនៃដែលលោកគ្រូស្ដាប់បានហ្នឹងគឺល្អណាកត្តា3ដែលជាសំខាន់អញ្ចឹងសូមទៅបងបេក្ខជនទី2តើចូលរួមមតិយ៉ាងម៉េចដល់យកមកយ៉ាងម៉េចជាដំបូងសូមសួស្ដីទៅដល់បងបងប្អូនទាំងអស់ក៏ដូចជាមិត្តភក្តិទាំងអស់ដែលរៀនថ្នាក់ទី12ទាំងអស់គ្នាខ្ញុំទទួលបានជ័យលាភីក្នុងចំណាត់ថ្នាក់សិស្សបកាយទៅតាមប្រទេសហើយថ្ងៃនេះឡើងអស្ចារ្យនៅបទពិសោធន៍មួយចំនួនដែលនាងខ្ញុំបានធ្វើទី1គឺដោយតែបើថាខ្ញុំបានលើកឡើងអញ្ចឹងគឺយើងត្រូវធ្វើខំសិក្សារៀនសូត្រដោយខ្លួនឯងនៅផ្ទះដូចជាស្រាវជ្រាវក៏ដូចជាស្ដាប់លោកគ្រូអ្នកគ្រូបញ្យល់ហើយយើងបន្ទាប់ពីស្ដាប់លោកគ្រូអ្នកគ្រូហើយយើងក៏ត្រូវព្យាយាមស្រាវជ្រាវខ្លួនឯងស្រាវជ្រាវតាមរយៈការអានសៀវភៅការអានរឿងអក្សរសិល្ប៍ផ្សេងៗដែលនៅក្នុងសៀវភៅគោលឬក៏ក្នុងរឿងផ្សេងៗផងហើយបន្ទាប់មកយើងចូលអំពីបរិបទសង្គមដើម្បីជាជំនួយក្នុងការលើកឧទាហរណ៍នៅក្នុងការសរសេរតែសេចក្តីផងយើងឲ្យមានអត្ថន័យកាន់តែល្អហើយយើងព្យាយាមខ្លួនឯងតាំងចិត្តខ្លួនឯងឲ្យសន្យាខ្លួនឯងថាយើងអាចធ្វើបានអញ្ចឹងយើងនឹងធ្វើបានហើយចុងបញ្ចប់នេះសូមជូនពរក៏ដូចជាលើកទឹកចិត្តដល់បងប្អូនទី8ឬក៏ទី7និងបងប្អូនទី10ទី11ឲ្យព្យាយាមដើម្បីទទួលដើម្បីប្រឡងសិស្សបកាយចូលរួមប្រឡងសិស្សបកាយទី9និងទី12ទទួលបានលទ្ធផលដូចជាពួកយើងទាំងពីរនាក់ហើយខ្ញុំសង្ឃឹមថានៅឆ្នាំក្រោយទៀតបងប្អូនទាំងអស់គ្នាក៏ទទួលបានដោយពួកយើងហើយនឹងទទួលបានកិត្តិយសជូនខ្លួនឯងគ្រួសារនិងសាលារៀនហើយជាពិសេសគឺទទួលបានរង្វាន់ជាច្រើនពីការលើកទឹកចិត្តពីក្រសួងក៏ដូចជាសាលារៀនផងដែរសូមអរគុណ